បាទសូមគោរពប្រិយមិត្តដែលកំពុងតែតាមដានទស្សនានៃការផ្សាយផ្ទាល់ពីសារព័ត៌មាន Fresh News ហើយការផ្សាយផ្ទាល់នេះដែរគឺមានការឧបត្ថម្ភដោយហាងលក់គ្រឿងអលង្ការមាសពេជ្រហេហេងមានទីតាំងស្ថិតនៅខាងត្បូងផ្សារធំថ្មីផងដែរបាទប្រិយមិត្តគណៈពេលនេះដែរគឺនៅតាមបណ្ដោយផ្លូវម៉ៅសេងតុងកែនឹងផ្លូវលេខ193គឺមានបារម្ភម្នាក់ដែលគាត់បានបើករថយន្ត Toyota Pro មួយគ្រឿងនៅពាក់សាលេខភ្នំពេញ PAL4935 បាទលឿនជ្រុលមកបុកនឹងរបាំងថ្មពុះចៃទ្រូងផ្លូវចំពេញមួយដំណឹងតែម្ដងហើយបណ្ដាលឲ្យរថយន្តនឹងគឺទៅជាប់នៅលើនឹងរបាំងថ្មទ្រូងផ្លូវតែម្ដងហើយចំពោះហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះផងដែរគឺមិនបណ្ដាលឲ្យមានអ្នករងរបួសរងគ្រោះថ្នាក់អ្វីនោះទេបាទគឺគ្រាន់តែរថយន្តនឹងរបាំងថ្មនឹងគឺរងការខូចខាតយ៉ាងដំណំតែម្ដងដោយសារតែគាត់បើកលឿនប្រិមិត្តបាទគឺយើងអត់ដឹងថាល្បឿននឹងកម្រិតណាទេបានរហូតដល់បុកមកទៅលើរបាំងថ្មទ្រូងផ្លូវបាទយ៉ាងបាទដូច្នេះហើយយើងឃើញហើយបាទគឺក្បាលនេះពុះឆៃទ្រូងផ្លូវមកផ្ទាំងហ្នឹងគឺរលំតែម្ដងបាទនេះគឺរលំតែម្ដងប្រិមិត្តហើយយើងទៅមើលអ្នកបើកបោះបាទនេះគឺគាត់កំពុងតែយកឲ្យវ៉ាន់អីហើយបាទនេះអូបាទនេះបាទប្រិមិត្តចំពោះហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍បង្កឡើងដោយរថយន្ត Toyota Pro មួយគ្រឿងនៅពាក់សាលេខភ្នំពេញ PAL4935ដែលគាត់បានបើកលឿនហើយជ្រុលមកបុកនឹងរបាំងថ្មពុះចៃទ្រូងផ្លូវបាទចំពេញដំណឹងតែម្ដងបណ្ដាលឲ្យរថយន្តនឹងគឺទៅជាប់នឹងរបាំងថ្មរងការខូចខាតខ្ទេចមួយកំណាត់មុខយ៉ាងដំណំតែម្ដងហើយចំណាយឯរបាំងថ្មពុះចៃទ្រូងផ្លូវវិញគឺរងការខូចខាតបាទគឺរលំក្បាលនេះបាទមកផ្ទាំងហើយមកផ្ទាំងទៀតនឹងគឺទៅជាប់តែម្ដងអានេះទៅជាប់តែម្ដងហើយមុននឹងគឺបាទគាត់បានបើកមកយកឯបានរបស់គាត់ហើយហើយយើងធ្វើការសួរគាត់ដែរតែគាត់ថាគាត់មិនមែនម្ចាស់រថយន្តទេបាទបាទគឺរថយន្តគឺតូចតាព្រោះពណ៌សដែលពាក់សាក់លេខភ្នំពេញ PAL4935បាទដែលបើកបោះដោយបរោះម្នាក់ហើយយើងអត់ដឹងថាល្បឿននឹងកម្រិតណាទេរហូតដល់ជ្រុលមកបុកទៅជាប់បាទឡើងលើទ្រូងផ្លូវបែបនេះទៅវិញហើយយើងឃើញថាចំពោះបាទទីតាំងខាងលើនេះគឺមានភ្លៀងធ្លាក់ផងដែរហើយយើងអត់ដឹងថាគាត់រវល់តែធ្វើអ្វីឬក៏យ៉ាងម៉េចបានបាទជ្រុលមកបុកបែបនេះហើយយើងឃើញថាចរាចរណ៍ក៏អត់មានមមាញឹកផងដែរប្រិមិត្តបាទបាទហើយខ្ញុំបាទសូមបញ្ជាក់ទីតាំងគឺមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវម៉ៅសេងតុងកែងនឹងបាទផ្លូវលេខ193ស្ថិតនៅក្នុងសង្កាត់ទួលស្វាយព្រៃទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញហើយចំពោះករណីគ្រោះថ្នាក់ចរាចរណ៍នេះផងដែរគឺមិនបណ្ដាលឲ្យមានអ្នករងរបួសរងគ្រោះថ្នាក់អីនោះទេតុងហៀបាទផ្លូវគោកមានតែ2ទេបាទផ្លូវហោះបាទរថយន្តហោះអូផ្លូវយន្តហោះហងផ្លូវគោកមានតែ2ទេពូបាទគឺផ្លូវចូលផ្លូវយន្តហោះបាទ
បាទបងគឺសូមសរសើរមែនទែនដោយសារតែគាត់បើកលឿនហើយបុកនេះគឺបាទបុករលំក្បាលនេះពូចៃត្រង់ផ្លូវហើយហើយរយន្តហ្នឹងគឺតើនៅជាប់របាំងថ្មទៀតបាទគឺសំណាងមែនទែនចំពោះហេតុការណ៍គ្រោះថ្នាក់ចរាញុចរាចរនេះមិនបណ្ដាលឲ្យមានអ្នករងរបួសបាទប្រិមិត្តហើយគណៈពលនេះដែរជាមួយនឹងក្រុមការងារ Fresh New បាទបាទគឺសូមធ្វើការបិទបញ្ចប់ live ត្រឹមតែប៉ុណ្ណេះហើយហើយចំពោះការផ្សាយផ្ទាល់នេះដែរគឺមានការឧបត្ថម្ភដោយហាងលក់គ្រឿងអលង្ការមាសពេជ្រហេហេខ្ញុំមានទីតាំងស្ថិតនៅខាងត្បូងផ្សារសំថ្មីផងដែរបាទប្រិមិត្តគណៈពលនេះដែរជាមួយនឹងក្រុមការងារ Fresh New សូមអរគុណសូមគោរពលា